ប្រដាល់គុនខ្មែរគូទី6ដែលជាគូអន្តរជាតិកម្ពុជាថៃទឹកទី1 Round 1អាយ៉ាចូលមកដល់លៀមស្វាគមន៍បរាមមួយជើងចូលពីកញ្ចឹងក៏ដែរបាទបរាដើរចូលហើយមួយដៃមួយជង្គង់ណាលោកអាញាក្តាលហក់ចូលទៅប្រម៉ៃស្តុបដើរចូលទាត់មួយជើងណែមើលស្រាបាទេល្អពោះទាត់ជើងក្រោមបាំងជាប់មេខ្វែងលក្ខណៈគុណខ្មែរនេះហនុមានបេះផ្លែសដាអិនទៅឆ្លងភ្នំកណ្ដាប់ដៃរវងប្រច័ន្ទអូយប្រខណ្ឌពុះសិលាចូលបាត់1 2 3 4 5 6 7 8បាទបន្តការប្រកួត continue ឆ្លាមឆន់ថាអត់អីទេបន្តបុរាដាក់សពៀតហើយមួយកែងរបស់បុរាបុរាដើរចូលមួយជើងរបស់បុរាបុរាដាក់ចូលទៅអើយកីឡាករបង្គោលក្រុមគីមបុរាទទួលបានជ័យជំនះដោយកីឡាករបង្គោលខៀវសន្លប់នៅក្នុងទឹកទី1